គាស់បន្ទប់ជួលចូលលួចទ្រព្យសម្បត្តិម្ចាស់តាមទាន់ចាប់ប្រគល់ទៅឲ្យសមត្ថកិច្ចសមត្ថកិច្ចស្រុកអង្គស្នួរនៅព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2015នេះបានបញ្ជូនជនសង្ស័យម្នាក់ឡើងតុលាការពីបទលួចសម្ភារៈកាលពីថ្ងៃទី9ខែកញ្ញាម្សិលមិញនៅចំណុចភូមិត្រយើងឃុំពើកស្រុកអង្គស្នួរខេត្តកណ្ដាលលោកវរៈសម័យតូមានសំណាងបានឲ្យដឹងថាជនគ្រោះមានឈ្មោះប៉ុនស្រីគីភេទស្រីអាយុ21ឆ្នាំមុខរបរកម្មកររោងចក្រចំណាយជនសង្ស័យមានគ្នា2នាក់តែកិច្ចខ្លួនម្នាក់គាត់បានម្នាក់មានឈ្មោះច័ន្ទសរិទ្ធភេទប្រុសអាយុ24ឆ្នាំស្នាក់នៅការដ្ឋានសំណងក្នុងភូមិថ្នល់ទទឹងឃុំដំណាក់អំពើស្រុកអង្គស្នួលលោកបន្តថាមុនពេលកើតហេតុជនក្នុងគ្រួបានចាក់ទ្វារបន្ទប់ចេញទៅធ្វើការលុះត្រឡប់មកវិញក៏ឃើញបន្ទប់ចំហហើយឃើញជនសង្ស័យ2នាក់កំពុងធ្វើសកម្មភាពរើអីវ៉ាន់ក្នុងបន្ទប់ដែលឃើញសភាពបែបនោះជនក្នុងគ្រួក៏ស្រែកឆោឡោផ្អើលដល់អ្នកជិតខាងស្ទាក់ចាប់បានម្នាក់ឯម្នាក់ទៀតបានលោតពីលើផ្ទះទាំងប្រថុយប្រឋានកិច្ចខ្លួនបានក្រោយកាត់ហេតុសមត្ថកិច្ចបានចោះអន្តរាគមន៍ដែលបានប្រកល់សម្ភារៈដូចជាថវិកាចំនួន 66,000 រៀលចាស់អធិស្ស្រ័យគឺ 6,600 រៀលនិងខ្សែកផ្លាទីន1ខ្សែទៅឲ្យម្ចាស់ដើមវិញ